បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំពុកម៉ែបងប្អូនទាំងអស់គ្នាអំពីក្រមម្សៅត្រីសាឡាក្រមម្សៅត្រីសាឡានេះគឺពូកែក្នុងការដោះស្រាយបញ្ហាសុខភាពរបស់ពុកម៉ែបងប្អូនដូចជាបញ្ហាកាពះពោះវៀនដែលមានអាការៈណែនទ្រូងក្តៅបំពង់កថប់ដង្ហើមរោយកវិលមុខចុកឆ្អល់ភើជូរសម្រាប់មិនលក់ឬក៏ក្តៅកហល់កហាយក្នុងពោះជាប្រចាំបញ្ហាឡើងជាតិអាស៊ីតដែលបង្កឲ្យទៅជាបញ្ហាហើមដៃហើមជើងបញ្ហាសរសៃមិនថាគៀបកប់ជាប់សរសៃឬក៏ទ្បៀតសរសៃស្ពឹកតាមដៃជើងឬក៏ឈឺតាមបោះដៃផុតជាដើមចំណែកឯសន្លាក់គឺឈឺតាមកន្លាក់ម្រាមដៃម្រាមជើងឈឺតាមក្បាលជង្គង់ឬក៏ចុករោយពេញខ្លួនប្រាណឯតម្រងនោមគឺមានដូចជានោមញឹកនោមចាញ់តិចតិចនោមមុខមានពពុះមានក្លិននោមមុខក្តៅចំពោះក្រមម្សៅត្រីសាឡានេះផងដែរមួយកំប៉ុងមាន30ក្រមគឺប្រើបានពេញមួយខែតែម្ដងដោយមួយថ្ងៃប្រើមួយគ្រាប់ពេលព្រឹកក្រោយពេលបាយរួចរយៈពេល15នាទីសូមពុកម៉ែបងប្អូនកុំតន់អស់សង្ឃឹមអីពុកម៉ែបងប្អូនអាចសាកងាកមកប្រើជាមួយនឹងក្រមម្សៅត្រីសាឡានេះវិញម្ដងធានាថាមិនខកបំណងនោះទេចំណែកឯប្រសិទ្ធភាពរបស់ក្រមម្សៅត្រីសាឡានេះវិញពុកម៉ែបងប្អូនដែលបានប្រើហើយនឹងដឹងពីប្រសិទ្ធភាពប្រសិនបើពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់ជាវក្រមម្សៅត្រីសាឡានេះយកទៅប្រើប្រាស់ពុកម៉ែបងប្អូនអាចទំនាក់ទំនងលេខទូរស័ព្ទនៅខាងលើឬក៏ឆាតចូលเพจនេះតែម្ដងប្រើក្រមម្សៅត្រីសាឡាទទួលបានគុណភាពពិតប្រសិទ្ធភាពពិតនិងសុវត្ថិភាពផងដែរសូមអរគុណសូមជម្រាបលា